បឋមមានគុយទាវគោកគុយទាវទឹកណាគុយទាវខែប្រាំងគុយទាវខែវស្សាណាមានគុយទាវសាច់គោគុយទាវសាច់ជ្រូកគុយទាវកំហឹងម្ចាស់ស្រីមានគុយទាវឆ្អឹងស៊ុបមានមីស្រានមានមីស្រោងមានបាយសាច់ជ្រូកបាយសាច់មាន់បាយសាច់គោបាយឆ្អឹងជំនីបាយបីជាន់បាយទ្រុងមាន់លេខ38 43នៅទាំងអស់បាយភ្លើងមាន់លាក់នឹងលាក់ ខ្ញុំយកបាយប្រើមាន់អាសាំ ភ្លឺនៅបានប្រហែលភ្លឺបានពីរភ្លឺអូនយកអាឆ្វេងអាស្ដាំ ចុះឆ្វេងហ្នឹង យកអាឆ្វេងណោះអាឆ្វេងចាក់អាស្ដាំកន្លងពៅអូនញ៉ាំអីទៀតពៅ យកបាយស្លា បាយដៃមន់ណោះ ចា បាយដៃមន់មួយ ដៃនោះមានម្រាមអត់ ដៃម្រាមពីរម្រាមពីរ យកពីគោ បានមីគោគាត់យកមីស្រាតឬក៏មីស្រោម យកអាស្រាតឬអាស្រោម យកមីស្រាតគោខែប្រាំងហ្នឹងមានសាច់ជ្រូកមានសាច់គោសាច់ជ្រូកណាបាន ខ្ញុំយកគុយទាវ គុយទាវសាច់អីបាន គោ គុយទាវសាច់គោគោមកយើងណាបាទអូនញ៉ាំអីពៅ ទាវសាច់នេះសាច់ មានសាច់ជ្រូកសាច់គោកំហឹងម្ចាស់ស្រី ខ្ញុំចាស់ស្រីណា សាច់ច្រាំ កំហឹងម្ចាស់ស្រីសាច់ច្រាម កំហឹងម្ចាស់ស្រីប្តីដាច់យក ប្តីដាក់យកអីគេទៀត ដៃនេះ បាទទៀតបាទបាន4ចាន5ចានហើយបាទ ខគោអីខគោមួយ ខគោអស់ពីស្តុក កាហ្វេមានអីខ្លះ មានឈាមខ្មៅប្រុសអប្រ័យទឹកសដន់ស្រីសាវ៉ាមានឈាមខ្មៅប្រុសអប្រ័យសម្ដីផ្អែមចិត្តត្រជាក់មានតែការ៉ាអូខេមានស្នេហ៍គ្រាដំបូងមានកាហ្វេថ្នមស្នេហ៍មានឈាមខ្មៅប្រុសអប្រ័យ ខាងកាហ្វេស្នេហ៍ស្អីគេអាស្នេហ៍ដំបូងអីគេទៀត ស្នេហ៍គ្រាដំបូងហ៎ បាទ ទឹកញ៉ៃ យកអាការ៉ាអូខេមួយ តែការ៉ាអូខេមួយ តែការ៉ាអូខេ ចឹងបានបុរាណលោកពោលថាភ្លេងព្រោះដោយសារបានភ្លេងក៏ជួយ បាទ មនុស្សប្រុសស្រីចង់បានសលេស្រេះស្រួយញ៉ាំតែការ៉ាអូខេ ខ្ញុំសុំអាអាកាហ្វេដោះគោមិញ តកអេ យកតក ឈាមខ្មៅប្រុសអប្រ័យទឹកសដំស្រីសាវ៉ាមួយទៀតបាន តែមានតែក្រៅ តែមានតែការ៉ាអូខេមកមុខគាត់ តែធម្មតាតែក វីស្គីអង់គ្លេសមាន វីស្គីវីស្គីអង់គ្លេស សុំវីស្គីខ្មែរ វីស្គីអង់គ្លេសមួយពីរ ខ្ញុំសុំវីស្គីដែរ ពីរ 4 បាត់របរ4 ព្រោះមែនតើអ្នកទាំងអស់គ្នាព្រោះខ្លាំងណាស់អ្នកលក់នេះគឺគាត់មិនមែនលក់តែតកកដូចយើងធម្មតាទេគឺគាត់លក់សិតតែវីស្គីអង់គ្លេសតែការ៉ាអូខេតែកុឆ្មារបស់យើងហ្នឹងហើយកាហ្វេរបស់គាត់ឈ្មោះសិតតែសាហាវសាហាវនិយាយទៅសិតតែមានអត្ថន័យរបស់គាត់ហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងហើយបានខ្ញុំថាការលក់ដូរគឺទាមទារឲ្យយើងមានភាពប៉ិនប្រសប់ដែរនៅក្នុងការនិយាយស្ដីព្រោះអីភ្ញៀវមកញ៉ាំយើងគាត់ចង់បានឲ្យយើងមានការនិយាយស្ដីសណ្ដីសដៅហ្នឹងគួរឲ្យស្រឡាញ់ ហើយដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងការលក់របស់គាត់ណាជាង20ឆ្នាំមែនប៉ុន្តែគាត់មិនមែនថាសំដីផ្អែមមហូបមិនឆ្ងាញ់ទេណាបាយផ្លូវមាន់គាត់អាលេខ38ខាងឆ្វេងនេះគឺអែមមែនតើអញ្ចឹងផ្លូវមាន់គាត់មានឆ្វេងមានស្ដាំទៀតណាជើងណាអញ្ចឹងរសជាតិទឹកត្រីអីហ្នឹងគឺត្រូវហ្មងនិយាយទៅរសជាតិអែមមែនតើពីខ្ញុំទៅរសជាតិសាច់ផ្លូវមាន់គាត់ឆ្ងាញ់ហើយនៅហ្នឹងក៏កាទៀវនិយាយទៅខ្ញុំទៅលើកទី1ដែរទេខ្ញុំអ្នកបាត់ដបងប៉ុន្តែខ្ញុំចន្លោះប្រហោងកន្លែងគាត់ហើយគាត់ខ្ញុំគិតថាមកស្រុកខ្មែរសឹងថា តែមិនឃើញគាត់មួយទេដែលមានការនិយាយស្ដីក៏ដូចជាពាក្យពេចន៍នៅក្នុងការប្រើប្រាស់របស់គាត់ហ្នឹងក៏វាធ្វើឲ្យយើងសប្បាយរីករាយជាមួយគាត់ដែរពេលដែលយើងទៅញ៉ាំខ្ញុំឃើញភ្ញៀវខ្លះទៅមកអញ្ចឹងគាត់ជួបឃើញគាត់អញ្ចឹងសប្បាយឲ្យញើមញ៉ែមលួចថតលួចអីអញ្ចឹងទៅសប្បាយជាមួយនឹងគាត់ហើយគាត់ខ្ញុំជឿថាហត់ណាស់អ្នកទាំងអស់គ្នាលក់ដូររបៀបគាត់ណាព្រោះអ្នកលក់ខ្លះលក់ឲ្យតែបានលក់អំបានដូចគាត់ចេះទេហើយដូចឃើញអញ្ចឹងមីគោកាទៀវអីរបស់គាត់សតំណងតំណងរបស់គាត់ដែរណាជាពិសេសខ្ទឹមគាត់ ស្អាតភ្លឹងភ្លឹងក្លីនក្លីនណាមិនមែនចេះតែថាឲ្យតែថាបានសម្ដីឲ្យរបស់ញ៉ាំមិនកើតមិនអនាម័យណាអនាម័យទទួលយកបានរបស់គាត់រសជាតិអីទទួលយកបានមកអែមអញ្ចឹងមិនថាបើទៅដល់ទឹកដីបាត់ដំបងហើយកុំរំលងហាងមកលុបដើមម្សៅហ្នឹងគឺយ៉ាថ្វីមាត់គាត់អែមមែនតើជូនពរយើងពេលគិតលុយមកអែម ត្រឡប់ទៅណាវិញត្រឡប់ទៅភ្នំពេញវិញអញ្ចឹងសំណូមពរអ្នកមកបាត់ដំបងកុំយកចម្រៀងអ្នកបាត់ដំបង5បទទៅឲ្យសោះណា ជំរាបគេបង បទទី1បាត់ដំបងមណ្ឌលចិត្តអើយបទទី2អោរំដួលដងស្ទឹងសង្កែបទទី3បងសុំផ្ញើកូនផងបទទី4លាបាត់ដំបងបទទី5បាត់ដំបងកំចងពៀខ្ញុំបាន មកចឹងពូមកចឹង បាទដល់អាអ្នកមកហ្នឹងមានរឿង5បទហ្នឹងគឺទឹកភ្នែកលោកតាសឹងសមុទ្រក៏ស្លាប់ទៅក៏គាត់មិនព្រមបកស្រាយឲ្យស្ដាប់ដែរអញ្ចឹងណា បាត់ដំបងមិន បាន ដល់ មកដល់បាត់ដំបងព្រាវាច្រៀងបាត់ដំបងមណ្ឌលចិត្តអើយដល់ហើយយកអីវ៉ាន់ដាក់តែលហើយអង្គុយមកស្ទឹងសង្កែយើងហ្នឹងគេច្រៀងបាត់អោរំដួលដល់ស្ទឹងសង្កែដល់អាត្រូវដងត្រូវផ្លែគេច្រៀងបាត់បងសុំផ្ញើកូនផងណែបានដល់ហើយបានដល់អាអ្នកផ្ទះក្រឃើញឡើងទៅភ្នំពេញវិញ គេទេហៅរើគេច្រៀងបាត់លាបាត់ដំបង លាបាត់ដំបង ដល់ហើយហឹងអ្នកនេះគេអត់ឃើញដូចគ្នាណាអត់ឃើញឡើងដោះស្រាយរឿងទៅដោះគោកូនចៅអីពេកគេប្តឹងឡើងតឡាការគាត់ច្រៀងបាត់បាត់ដំបងកុំចងពៀខ្ញុំប្រយ័ត្ន5បាត់ហ្នឹងណា យ៉ា OK 20ឆ្នាំមុនកុក អត់ទេដល់គេច្រៀងបាត់ដំបងកុំចងពៀខ្ញុំបាទគាត់ណាដោះស្រាយគ្នាទេអាហ្នឹងអត់មានគុកច្បាក់អីទេគាត់ណាដោះស្រាយរឿងសំណងថ្លៃទឹកដោះអី ចំពោះកពាក់យន់ច្រើនណាស់ អូនេះសបារមីទៅ បារមីអីខ្លះហើយ អូបាននេះសបងគៀអ្នកធ្វើឲ្យ បងគី បាទបងគៀអើគាត់ចង់ឲ្យលុយទាំងអស់គ្នាឬក៏យ៉ាង បាទលុយទាំងអស់គ្នាលពូទាំងអស់គ្នា គិតបែបខ្មែរយើងណា បាទ OK ជាបឋមកិច្ចទាវអត់បញ្ហា1 2 3 4បាយ1បាយ2បានឈាមខ្មៅប្រុសអប្រ័យទឹកសណ្ដំស្រីសាវ៉ា1តែការ៉ាអូខេ2 3ខែ 3តែការ៉ាអូខេ3 តែ4ខែ វីស្គីអង់គ្លេស discount ឲ្យណាបងប្អូនយើង បាទ អូនអស់220000ពុតប៉ុន្តែ promotion ជូនអូនចុះភាគរយជូនអូនដោយសារអូនមកពីឆ្ងាយចុះភាគរយជូនអូនគិតតែ76000ទេ 76000 បាទ76000រៀលតែប៉ុណ្ណោះ មានពរមានជ័យអីខ្លះហ្នឹងណា បាទអញ្ចឹងក៏អរគុណដែរណាជូនពរអូនឲ្យរកទទួលទានមានបានអរចាយតាមអាបាអូនណាឲ្យរកទទួលទានមានបានពោពេញដោយកម្លាំងមមួនឲ្យតិចជុំព្រាបបានដោយទឹកអប់ក្នុងពុំជ័យចាក់ជើងក្នុងការត្រូវការកចាក់ពុំកកកូនកឆាហើយក៏ជូនពរដែរអ្នកមិនតាន់មានប្រពន្ធប្តីសូមបើសិនជាបានសូមឲ្យដោះស្រាយដូចជាតារាចេះដោះស្រាយ យក បែប ទៅពរយកពរយកអី ចេះដោះស្រាយបែបពុទ្ធសាសនាដោយម្ចាស់គ្រូសាំដោយលោកគ្រូសាមសុជាសូមឲ្យរកស៊ីធូធាដោយអ្នកអង្គញាគិតមេឃឲ្យសម្បូរទាំងតវែងដោយអង្គញាហុងពីនិងអង្គញាលេងនវត្រា សុទ្ធឆ្លោះ ចង់ក្រោយ មកចែកតាមអាបាមួយ បាទ បាទនេះក៏ត្រឡប់ទៅវិញសុវត្ថិភាពតាមផ្លូវដែរណាគ្រប់ផ្លូវទាំងអស់មានផ្លូវកាយផ្លូវចិត្តផ្លូវភេទផ្លូវខ្នល់ផ្លូវដៃផ្លូវកាសផ្លូវលំផ្លូវផ្លូវធំផ្លូវកន្លោះផ្លូវមុំផ្លូវម៉ាញ់ផ្លូវក្រៅផ្លូវក្នុងផ្លូវបរមី អត់មានផ្លេកមុំចាស់ អត់ទេអត់ទេអត់ទេខ្ញុំបាទ តពូលោកបានឆ្នាំហើយនៅនេះហ៎ អើខ្ញុំទៅលោកបាន23ឆ្នាំ ទៅបាន23ឆ្នាំថ្មីថ្មីនេះទេ តាមថ្មីថ្មីនេះទេបាទអរគុណបាជម្រាបលា លាលោកពូអរគុណច្រើន ហើយក៏ស្បាត់ទៀតតាមផ្លូវដែរណាអូនដូចគ្នា បាទបាទបាទ។